bé đốm của ơi á nứt đôi giúp ngô ngất khmien pun lư đuông chan thla nơi mẹ anh bé đốm công pri ai ca trong xô đuông chan bê la bánh chanh rẻ smây ô bé đốm rèn rồi tuân tân ដឹកចាននៅត្រឹងស្ងៀមស្ងាត់មិនព្រមហាស្ដីឬនៅក្បែរតារាមានចង់ចានថ្លៃតើមាននិស័យបានក្បែរឬទេបេងដូងមួយនេះចង់ប្រាប់ដូងចាន់ថានឹកណាចង់ជួបនឹងចង់ប្រាប់ចាន់ពីចិនស្នេហានៅតែរងចាំទូយូពុនណាចាំក្ដីស្នេហាចាំពុនលឺបេដូងអូដួងព្រះច័ន្ទអើយមិនដឹករៀងខ្ញុំសែនស្រឡាញ់ណាស់អូដួងព្រះច័ន្ទអើយមិនដឹកអ្នករើសានធ្វើប្រងណាយអូនរៀមចំបាញ់ដួងចិត្តឆោពួនពេលយប់ងងឹតមិនព្រមហាស្ដីឬនៅក្បែរមានតារាចង់ចាន់ថ្លៃតើមាននិស័យបានក្បែរឬទេពេញដូងមួយនេះចង់ប្រាប់ដូងចាន់ថានឹកណាចង់ជួបនឹងចង់ប្រាប់ចាន់ពីចិនស្នេហានៅតែរងចាំទូយូពុនណាចាំក្ដីស្នេហាចាំពុនលឺបេដូអូដួងព្រះច័ន្ទអើយមិនដឹករៀងខ្ញុំសែនស្រឡាញ់ណាស់អូដួងព្រះច័ន្ទអើយមិនដឹកអ្នក
កเรียนសែនធ្វើប្រងងើយអូនរៀមចំបាញ់ដួងចិត្តឆោពួនពេលយប់ងងឹត